ក្រុមហ៊ុនធំៗចំនួន2បានសហការគ្នាដើម្បីគ្រប់គ្រងទៅលើផ្នែកហិរញ្ញវត្ថុនៅក្នុងការបើទិញម៉ាកយីហោ IMART 24និង Mega MGC Coffee ធនាគារ Brit ដែលផ្ដល់ជូនសេវាហិរញ្ញវត្ថុជាច្រើនប្រភេទនៅកម្ពុជានិងក្រុមហ៊ុន Zaisan ដែលទទួលបានសិទ្ធិផ្ដាច់មុខម៉ាកយីហោ IMART 24និងសិទ្ធិផ្ដាច់មុខម៉ាកសញ្ញា Mega MGC Coffee មកពីប្រទេសកូរ៉េបានចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីការផ្ដល់អនុទានដល់អាជីវករដែលចង់ទិញម៉ាកយីហោបើគឺ franchise IMART 24និង Mega MGC Coffee ពីក្រុមហ៊ុន Zaisan ពិធីចុះហត្ថលេខានាព្រឹកថ្ងៃ$8នេះលោក Gos Svi Sheng ដែលជានាយកគ្រប់គ្រងនៃក្រុមហ៊ុន Zaisan បានលើកឡើងថាការចាប់ដៃគូសហការជាមួយធនាគារ Brit និងអនុញ្ញាតនាំយកនៅដំណោះស្រាយផ្នែកហិរញ្ញវត្ថុដើម្បីបំពេញតម្រូវការដល់ដៃគូពាណិជ្ជកម្មហើយគោលដៅបាខាងលោកគឺធ្វើយ៉ាងណាឲ្យការចាប់ផ្ដើមអាជីវកម្មមានភាពងាយស្រួលនិងប្រកបដោយប្រសិទ្ធភាពជាដៃគូគឺជាជំហានដ៏សំខាន់ក្នុងការសម្រេចបាននូវចក្ខុវិស័យរបស់សេដ្ឋកិច្ចជាតិលោកបានបន្ថែមទៀតថាក្រុមហ៊ុន Zaisan បាននាំយកនៅម៉ាកយីហោ IMART 24ចូលក្នុងទីផ្សាររបស់កម្ពុជានៅឆ្នាំ2023ដែលរហូតដល់ឆ្នាំ2025នេះបានពង្រីកនៅសាខារបស់ខ្លួនរហូតដល់ទៅ7សាខានិងគ្រោងបើកជាបន្តបន្ទាប់IMART 24គឺជាផ្សារលក់ទំនិញរាយដែលបានបើកដំណើរការ24ម៉ោងរួមទាំង Mega MGC Coffee ជាម៉ាកយីហោហាងកាហ្វេដែលល្បីនៅប្រទេសកូរ៉េខាងត្បូងត្រូវបានទទួលស្គាល់ពីតម្លៃសមរម្យនិងភាពសម្បូរបែបគុណភាពខ្ពស់នៃភេសជ្ជៈដែលបច្ចុប្បន្នហាងកាហ្វេនេះមានរហូតដល់ទៅ4000សាខានៅទូទាំងប្រទេសកូរ៉េលោក Richard Liu ដែលជានាយកប្រតិបត្តិនៃធនាគារ Brit បានលើកឡើងថាកិច្ចសហប្រតិបត្តិការនៅក្នុងពេលនេះនឹងផ្ដល់ជូនដំណោះស្រាយសេវាធនាគារជាច្រើនដូចជាប្រាក់បញ្ញើកម្ចីការផ្ទេរប្រាក់និងហិរញ្ញប្បទានអាជីវកម្មជាដើមដើម្បីគ្រប់គ្រងអាជីវកម្មទិញម៉ាកយីហោទៅពីនេះលោកបានបន្តថាអតិថិជនអាចធ្វើកម្ចីបានជាមួយទំហំកម្ចីធំអាស្រ័យតាមតម្លៃសរុបក្នុងការទិញម៉ាកយីហោក្នុងអត្រាការប្រាក់ទាបជាមួយនឹងរយៈពេលកម្ចីរហូតដល់ទៅ15ឆ្នាំឯណោះលោកជឿជាក់ថាភាពជាដៃគូនេះនឹងរួមចំណែកជំរុញវិស័យសក្តិភាពនិងជួយឲ្យអ្នកចាប់ផ្ដើមអាជីវកម្មទទួលបានមូលធនចាំបាច់សម្រាប់ការពង្រីកអាជីវកម្មរបស់ខ្លួនសូមជម្រាបជូនបន្ថែមផងដែរថាក្រុមហ៊ុន Jason Brother Holding Co Ltd ជាសាជីវកម្មល្បីល្បាញទៅលើវិស័យជាច្រើនដូចជាម្ហូបអាហារលក់រាយបច្ចេកវិទ្យាសំណង់ឧបករណ៍អេឡិចត្រូនិកនិងវិស័យកសិកម្មជាដើមខណៈដែលធនាគារ Brit ជាធនាគារផ្ដល់ជូនសេវាធនាគារជាច្រើនប្រភេទដូចជាសេវាឥណទានគេហដ្ឋានឥណទានរថយន្តឥណទានផ្ទាល់ខ្លួននិងឥណទានអាជីវកម្មក៏ដូចជាសេវាប្រាក់បញ្ញើនិងសេវាបើកប្រាក់បៀវត្សនិងសេវាផ្ទេរប្រាក់ផងដែរ